អនុញ្ញាតគោរពនឹងជំរាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមត្តទាំងអស់គ្នាជាទីមេត្រីលោកអ៊ីណូមិនត្រឹមតែសង្ហាទេថែមទាំងចិត្តល្អទៀតដោយបានទទួលកីឡាករប្រដាល់ការរំចង់ចូលអ៊ីណូ Team Original Song ហើយបច្ចុប្បន្ននេះលោកអ៊ីណូមិនត្រឹមតែជាតារាចម្រៀងប្រចាំផលិតកម្ម Sunday តែមួយមុខនោះទេប៉ុន្តែលោកក៏ថែមទាំងជាអ្នកនិពន្ធមួយរូបក៏ដូចជាមានក្រុមចម្រៀង Original Song ប្រចាំខ្លួនផងដែរដែលមានឈ្មោះថា Ino Team Original Song ជាក់ស្ដែងថ្មីៗនេះតារាចម្រៀងប្រុសសម្លេងរ៉ក់រូបនេះក៏បានជ្រើសរើសទទួលកំពូលកីឡាករប្រដាល់គុនខ្មែរប្រចាំប្រទេសកម្ពុជាគឺលោកកែវរំចង់មកចូលនៅក្នុងក្រុមចម្រៀងរបស់លោកផងដែរនឹងថែមទាំងចែងបទចម្រៀង Original Song ស្នាដៃនិពន្ធថ្មីឲ្យលោកកែវរំចង់មួយបទដែលមានចំណងជើងថាអរគុណផងដែរគូឯដឹងផងដែរថានេះមិនមែនជាលើកទី1នោះទេដែលតារាចម្រៀងប្រុសមានសន្តានចិនអ៊ីណូទទួលតារាថ្មីថ្មីចូលក្នុងក្រុមរបស់លោកអាចឲ្យពួកគេមានឱកាសចេញបទចម្រៀងរបស់ខ្លួនឯងនឹងបានឡើងខនសឺតផងដែរហើយនេះក៏អាចបញ្ជាក់បានថាលោកអ៊ីណូគឺជាតារាចម្រៀងប្រុសម្នាក់ដែលមានទឹកចិត្តល្អមេត្តាប្រណីដល់គូឲ្យសរសើរមួយរូបផងដែរចាពេលនេះលោកអ៊ីណូបានទទួលយកលោកកែរំចង់ដែលជាកីឡាប្រដាល់គុនខ្មែរឲ្យចូលនៅក្នុងក្រុម Ino Team Original Song ហើយដែលក្រុមចម្រៀងនេះផងដែរលោកអ៊ីណូគាត់គឺជាអ្នកបង្កើតឡើងហើយក៏បានផ្ដល់ឱកាសដល់តារាចម្រៀងថ្មីថ្មីឲ្យចូលនៅក្នុងក្រុមរបស់លោកលោកនិពន្ធបទចម្រៀងថ្មីចាញ់ឲ្យពួកគាត់ជាលក្ខណៈផ្ទាល់ខ្លួនថែមទៀតផងចា៎ហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរំកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា